Tiếp xúc bằng ô là lúc xây nên cả nhà đại dùng tạm đàn có đôi chút tô snaនៅវីដេអូរបស់ channel ខ្ញុំបាទមានឈ្មោះថា channel ខា technology សម្រាប់ថ្ងៃនេះផងដែរគឺជាថ្ងៃទី31ខែកក្កដាឆ្នាំ2018ហើយជាថ្ងៃមួយដែលដាច់ខែផងដែរបាទនៅក្នុងបាទដើម្បីជាកាដូសម្រាប់ដាច់ខែខែ7បាទឆ្នាំ2018នេះខ្ញុំបាននឹងមានវីដេអូមួយគឺចង់បង្ហាញបងប្អូនទស្សនិកជនទាំងអស់ដែលនិយមចូលចិត្តតាមដានវីដេអូរបស់ខ្ញុំបាទថ្ងៃនេះគឺខ្ញុំណែនាំខ្ញុំនឹងបង្ហាញដល់អ្នកគ្នាអំពីតកតងនឹងការប្រើប្រាស់បាទកុងតាក់បាទប្រព័ន្ធបាទ hydrolic នៅលើប្រព័ន្ធរថយន្ត lexus បាទ350សំទោស570បាទនេះគឺជាប៊ូតុងមួយចំនួនដែលនៅលើរថយន្តបាទរថយន្តប្រភេទ luxury បាទ VIP lexus បាទ570បាទចេញមើលប៊ូតុងនេះអញ្ចឹងប៊ូតុងនេះគឺយើងតកតនឹងការប្រើប្រាស់កាពីតាយើងមានកាច់ទៅ H4 បានន័យថា H4 នេះបានន័យថាបើកបរកង់9ហើយល្បឿនលឿនចំណែកឯមក Perth នេះបានន័យថាយើងលក្ខណៈធម្មតាបើកបរធម្មតាចំណែកឯកន្លែងនេះបាទមកលេខនេះគឺ L4 នេះគឺមានន័យថាយើងបើកបរល្បឿនមួយដែលយឺតតែលក្ខណៈកង់ប្រើប្រាស់កង់9ដែរបាទឥឡូវយើងមើលមកកន្លែងនេះវិញកន្លែងនេះគឺតកតនឹងបាទតកតនឹងក្រែមគ្រូបាទតកតនឹងគ្រូបាទគ្រូគឺសម្រាប់ឡើងផ្លូវចង់និយាយថាផ្លូវរអិលផ្លូវឡើងផ្លូវចំណោតផ្លូវរកេបរកើលឬផ្លូវមានដុំថ្មដើម្បីកលិកកលុកចឹងអញ្ចឹងយើងអាចទៅកាច់ទៅគ្រូនេះបាននេះយើងកាច់មកមានកម្រិតទីកាច់តែមួយលាក់ចឹងមកបាទហើយនេះគឺតកតនឹងបតុងបាទកាច់មកឡូហាយបាទគឺ control hydrolic ដែរគឺឡូគឺមកឡូមកហាយនឹងនៅមកអញ្ចឹងកន្លែងនេះមកហាយកន្លែងនេះមកនៅមកកន្លែងនេះមកឡូបាទមកឡូបាទអញ្ចឹងកន្លែងនេះហាយនៅមកឡូណាពីទីបតុងនេះហើយកន្លែងនេះគឺតកតន sport ហើយ comfort sport នេះគឺបានន័យថាវារៀងរលាក់តិចបើយើងកាច់មក sport វារៀងរលាក់តិចបាទវារឹង sport ហ្នឹងគឺរឹងហើយបើយើងមកនេះមានន័យថាយើងធម្មតាហើយកន្លែងមក comfort នេះបានន័យថា comfortable comfort មកពី comfortable ណាយើងមើលរូបបូមនេះអញ្ចឹងកន្លែងនេះយើងអាចកាច់មក sport មានន័យថាវារឹងរលាក់កន្លែងនេះមកកន្លែងនេះធម្មតាកន្លែងនេះមក comfort មានន័យថាផាសុកទៀតគឺវាទន់បាទវាអត់រលាក់ខ្លាំងបាទឥឡូវយើងមើលមកចង្កឹះលេខវិញបាទចង្កឹះលេខនេះគឺអក្សរប៉ីហើយនេះមើល ear បែ S បែ S នេះយើងអាចទះមកបញ្ចូលលេខបាទយើងអាចបញ្ចូលលេខមកបានរហូតដល់បើសិនជាយើងឧទាហរណ៍ថាយើងចង់បញ្ចូលលេខឧទាហរណ៍ថាខ្ញុំទាញមកយើងគាត់មួយហើយទាញមកអញ្ចឹងមកបាទអញ្ចឹងឥឡូវយើងមកអានយើងមើលសម្គាល់មកលើនេះវិញណាសម្គាល់មកលេខរបស់យើងឥឡូវខ្ញុំទាញតែត្រឹមនេះសិនទេតែត្រឹម D សិនទេប៉ុន្តែឥឡូវនេះយើងមើលទីតាំងទីតាំង N ណាបាទនេះ N ទី D ណាតោះខ្ញុំចាប់ដើមផ្ទះចូលនេះផ្ទះចូលកន្លែងនេះអញ្ចឹងមានលេខ4ណាឃើញទេវាបង្ហាញលេខ4ណាអញ្ចឹងបើខ្ញុំញាក់ចង្កឹះលេខទៀតលេខ3ញាក់ទៀតលេខ2ញាក់ទៀតលេខ1ទៀតអស់ហើយអញ្ចឹងចង់នេះញាក់ទៅលើវិញណាបាទញាក់ទៅវិញនេះខាងញាក់ចង្កឹះលេខនេះបាទនេះយើងក៏ញាក់អញ្ចឹងមកយើងចូលលេខដៃបាទឥឡូវនេះយើងមើលមកបតុងនេះ power and ECT នេះហើយលេខ2នេះអញ្ចឹង power and ECT នេះគឺប្រើនៅពេលដែលផ្លូវរអិលដូចគ្នាអញ្ចឹងនៅករណីផ្លូវមានព្រិលមានតកកមានអីឬក៏ផ្លូវនឹងរអិលខ្លាំងអញ្ចឹងយើងអាចកាច់មក power ECT នេះឬក៏តើតើនឹងយើងចង់វ៉ាគេចង់និយាយថាបង្កើតល្បឿនខ្លាំងអញ្ចឹងយើងអាចចុចទៅលើបតុងនេះបានណានេះអញ្ចឹងវាចេញឡើងនេះ second ឬ start ណាយើងបិទវិញ ECT ណាបាទអញ្ចឹងខ្ញុំដាក់មកកណ្ដាលវិញអញ្ចឹងយើងបាទតកតនឹងប៊ូតុងយើងអាចកាច់មកខាងលើតកត ECT power គឺកម្លាំងប្រអប់កម្លាំងល្បឿនខ្លាំងហើយតកត second នេះអាហ្នឹងគឺតកតនឹងល្បឿននេះគ្នាដែរបាទអញ្ចឹងនេះគឺប៊ូតុងហើយនេះគឺតកតនឹងកុងតាក់បែរថាកុងតាក់កម្ដៅកៅអីណាកម្ដៅកៅអីអញ្ចឹងយើងក៏ចុចទៅយើងបាទវាកង្ហារកម្ដៅកៅអីវាក្រោមយើងណាបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូផាតភាគ1ត្រឹមនេះសិនបាទសូមអរគុណ